9ប្រភេទដែលមិនគួរឲ្យកុមារបរិភោគនៅវ័យក្មេងពេកកុមារជាបុគ្គលដែលនៅក្មេងហើយពិបាកមើលថែបំផុតក្នុងចំណីអាហារមានមនុស្សភាគច្រើនដែលមិនយល់ដឹងពីបញ្ហានេះហើយឲ្យកូនបរិភោគគ្រប់បែបយ៉ាងដែលមិនគិតពីផលប៉ះពាល់តើមានអាហារអ្វីខ្លះដែលកូនអ្នកមិនគួរបរិភោគបាននោះទី1ទីរក3ខែមិនអាចបរិភោគអំបិលទី2កុមារ1ឆ្នាំមិនអាចបរិភោគទឹកឃ្មុំទី3កុមារអាយុ3ឆ្នាំមិនអាចផឹកតែទី4កុមារអាយុ5ឆ្នាំមិនអាចផឹកថ្នាំប៉ូវបានទី5កុមារអាយុ10ឆ្នាំមិនអាចបរិភោគរបស់ញ៉ាំបានទី6ទារកមិនអាចបរិភោគសណ្តែកបានទី7កុមារអាយុ3ឆ្នាំចុះមិនគួរបរិភោគសូកូឡាទី8កុមារអាយុ2ឆ្នាំមិនអាចផឹកទឹកដោះគោស្រស់ទី9មិនអាចបរិភោគពងទាច្រើនពេកនិងភេសជ្ជៈផ្សេងៗដូចនេះបើអ្នកដឹងហើយមិនគួរបន្តឲ្យកូនបរិភោគរបស់ទាំងនោះឡើយព្រោះវាប៉ះពាល់ដល់សុខភាពកូនអ្នក។